ជាស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel VJ Sothia នៅក្នុងថ្ងៃនេះសូមនាំអារម្មណ៍ប្រិយមិត្តទស្សនិកជនមកតាមដានព័ត៌មានថ្មីចំនួន2ដែលព័ត៌មានទី1តាក់ទងទៅនឹងសុខវិសានិងកៅសីហារៀបមង្គលការបុកគ្នាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមីកញ្ញាសុខវិសានិងដឹកដៃប្រុសក្មេងលោកបន្ថុលបន្ថងហៅថូមីរៀបការនៅខែវិច្ឆិកាឆ្នាំ2019ខាងមុខនេះហើយក្រោយពេលដែលពួកគេបានភ្ជាប់ពាក្យកាលពីថ្ងៃទី7ខែមិថុនាឆ្នាំ2019បន្ទាប់ពីពួកគេបានស្វែងយល់ចិត្តគ្នាជាង5ឆ្នាំតារាចម្រៀងស៊ូវីសាបង្ហាញអារម្មណ៍ហាក់ស្ទាក់ស្ទើរចំពោះមង្គលការរបស់នាងថាតើក្រោយរៀបអាពាហ៍ពិពាហ៍ហើយនាងនៅល្បីដូចមុនឬក៏អត់នោះនាងបានប្រាប់ថាចាំមើលសភាពជាក់ស្ដែងជាមុនសិនខណៈដែលមុនសម្រេចចិត្តកំណត់ពេលវេលារៀបការជាក់លាក់នេះនាងនិយាយថាអាចប្រឈមមុខនឹងការធ្លាក់ចុះពីការងារសិល្បៈទាំងរូបនាងនិងស្វាមីផងដែរព្រោះក្រោយពេលរៀបការហើយមិនដូចមុនពេលរៀបការទេប៉ុន្តែមូលហេតុដែលនាងមិនអាចអូសបន្លាយរឿងរៀបការតទៅទៀតបានដោយសារតែនាងត្រូវរៀបចំកម្មវិធីនេះឡើងដើម្បីតម្រូវចិត្តចាស់ទុំទាំងសងខាងដែលពួកគាត់ចង់ឃើញនាងរៀបការឲ្យហើយពេលនេះចាស់ចាស់អស់ទៅហើយអញ្ចឹងពញាពេលគឺមិនកើតទេគេក៏សម្គាល់ឃើញថាមង្គលការរបស់តារាចម្រៀងសុខវិសាធ្វើឡើងនៅចុងខែវិច្ឆិកាខាងមុខនេះគឺបុកគ្នាជាមួយនឹងមង្គលការពិធីការនីរបស់ទ្រទស្សន៍អាស៊ីអាគ្នេយ៍កញ្ញាកៅសីហាជាមួយនឹងលោកដុកទ័ររុកសង្ហាម្នាក់ដែលពួកគេដេញវេលាចាំខែវិជ្ជាការដោយសុខវិសាដែរបើទោះបីជាយ៉ាងណាពិធីរៀបមង្គលការរបស់តារាល្បីៗទាំងពីរដួងគឺសុខវិសានិងកៅសីហានេះគឺជាន់តែខែគ្នាប៉ុណ្ណោះពុំទាន់ដឹងថ្ងៃដូចគ្នានៅឡើយទេខណៈដែលនាយកសារព័ត៌មានធ្លាប់ព្យាយាមសួរតារាទាំងពីរដួងពីថ្ងៃរៀបការជាក់លាក់ដែរប៉ុន្តែពួកគេព្យាយាមលាក់ហើយនិយាយដូចគ្នាថាដឹងតែខែវិច្ឆិកានឹងទៅបានហើយដោយឡែកសម្រាប់មហាជនវិញបានលើកឡើងថាទាំងសុខវិសានិងកៅសីហានឹងរៀបការបុកគ្នានេះគឺតារាទាំងពីរនេះពិតជាមានភ្នែកមុតមែនព្រោះរកបានអនាគតស្វាមីសឹកតែរូបសង្ហាមិនចាញ់គ្នាឡើយសុវីសារៀបការជាមួយនឹងលោកថូមីដែលជាតារាសម្ដែងរូបសង្ហាម្នាក់មិនឲ្យចាញ់អតីតសង្សារចាស់របស់នាងគឺលោកមាសសាលីឡើយចំណែកឯកៅសីហាវិញអនាគតស្វាមីរបស់នាងគឺជាគ្រូពេទ្យដែលជាបុរសមានរូបសម្រស់ស្រស់សង្ហាមិនចាញ់តារាសិល្បៈទេហើយដៃគូនៅលើឆាកទាំងពីររបស់នាងដែលធ្លាប់តែសូសៀកសម្ដីលេបខាយដាក់សីហានោះគឺមានប៉ានចម្រុងនិង DJ Hero បានត្រឹមតែអប់រត់នៅលើឆាកប៉ុណ្ណោះព្រោះបេះដូងសីហាបានប្រគល់ជូនលោកដុកទ័រអស់ហើយយ៉ាងណាការបញ្ចប់ភាពនៅលីវរបស់តារាទាំងពីរដួងសុខវិសានិងកៅសីហានៅពេលនេះប្រកាសជាធ្វើឲ្យបរោះមិនតិចអ្នកនោះទេដែលសោកស្ដាយជាក់ជាមិនខានព្រោះថាពេលនេះពួកគេអស់សិទ្ធប្រជែងស្នេហ៍ដោយសុខវិសានិងកៅសីហាសិតតែមានម្ចាស់បេះដូងអស់ទៅហើយសុវីសាធ្លាប់និយាយថាមូលហេតុដែលនាងត្រូវតែសម្រេចចិត្តដឹកដៃលោកថូមីរៀបការដោយផាត់ចោលសំណើស្នេហ៍បរោះអ្នកមានជាច្រើនដោយសារតែគូដណ្ដឹងរបស់នាងចេះយល់ចិត្តនាងច្បាស់
ហើយនាងក៏មិនធ្លាប់បងប្រាថ្នាធ្វើជាជំទាវដូចគេទេព្រោះគិតថាគ្រាន់តែជាតារាសាមញ្ញម្នាក់គឺមានតែរៀបការជាមួយនឹងអ្នកដែលយល់ចិត្តច្បាស់ទេទើបអាចរក្សាចំណងស្នេហ៍បានយូរអង្វែងដោយឡែកកែវសីហាវិញនាងបានភ្ជាប់ពាក្យជាមួយនឹងលោកដុកទ័រ3ឆ្នាំមកហើយតែរឿងស្រឡាញ់គ្នាវិញដល់ទៅ9ឆ្នាំអញ្ចឹងស្គាល់ចិត្តស្គាល់ថ្លើមគ្នាច្បាស់ដូចថ្ងៃនិងគ្មានភ័យពីចំណងស្នេហ៍ប្រែប្រួលឡើយក្រៅពីសុវិសានិងកៅសីហាដែលត្រៀមក្រងឈុតកូនក្រមុំនៅកំឡុងខែវិច្ឆិកាខាងមុខនេះនោះគឺមានតារារហូតទៅដល់10ដួងមកហើយដែលបានរៀបការក្នុងនោះមានដូចជានីរតនាសុកស្រីលក្ខសៅឧត្តមកុលដាវីសូអេណាលឹមអរិយាខីសុខុនអោបសុគុនកញ្ញាណូមាស់និងអាលីសាជាដើមចាប្រិមិត្តទស្សនិកជននេះគឺជាតារា2ដួងដែលគាត់ចារៀបការនៅចុងឆ្នាំ2019នេះគឺនៅកំឡុងខែវិច្ឆិកាដូចគ្នាចាតែមិនទាន់ដឹងថាបុកថ្ងៃគ្នាឬក៏អត់ទេតែសម្រាប់ខែគឺដូចគ្នាមួយហើយចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់ឥឡូវមកតាមដានព័ត៌មានទី2ទស្សនវិពិធីមង្គលការនិងជប់លៀងរបស់តារាសម្ដែងស្រីជាម៉ារីសិតតែតារាស្អាតស្អាតស្រីស្អាតជាម៉ារីបានរៀបការដោយជោគជ័យជាមួយនឹងលោកវិសាលកាលពីថ្ងៃទី4សីហាកន្លងទៅនៅក្នុងកម្មវិធីជប់លៀងពេលល្ងាចដែលរៀបចំនៅកោះពេជ្រអាគីអិលនោះគេឃើញជាម៉ារីក្រុងឈុតកូនក្រមុំយ៉ាងស្រស់ស្អាតឈរទទួលភ្ញៀវជាមួយនឹងលោកវិសាលដែលជាស្វាមីដោយឡែកតារាសិល្បៈរួមអាជីពត្រូវបានម៉ារីអះអាងថានាងបានហៅអ្នកចិត្តដិតបំផុតក្នុងនោះមានដូចជាពេជ្រអាវីសាសុំសូម៉ាលីសាត់រស្មីម៉ាដូណាផេនខេកជាដើមជាម៉ារីថ្លែងថាខ្ញុំធ្វើពិធីជប់លៀង70តុកតែភ្ញៀវជាតារាវិញហៅតែអ្នកស្និទ្ធស្នាលប្រហែល10អ្នកប៉ុណ្ណោះព្រោះអ្នកមិនសូវស្និទ្ធស្នាលអត់ហ៊ានហៅដោយខ្លាចចិត្តគេនាងថាក្រោយរៀបការរួចនាងនៅតែបន្តអាជីពសិល្បៈដដែលប៉ុន្តែទទួលតែការងារខ្លីៗដូចជាការថតស្ពត MV និងការបើករឿងភាគតិចតួចបំផុតដែលនាងអាចធ្វើទៅបាននៅពេលដែលសួរដល់ដំណើរក្រេបចន្ទទឹកឃ្មុំជាម៉ារីថានាងនិងស្វាមីនៅពុំទាន់សម្រេចចិត្តទៅដើរលេងនៅទីណាឡើយព្រោះចាំការរួចចាំគិតទៀតថ្វីត្បិតថាមង្គលការជាម៉ារីខ្សត់តារាសិល្បៈចូលរួមមែនប៉ុន្តែគេបែរជាឃើញភ្ញៀវជនជាតិវៀតណាមសម្រុកគ្នាចូលរួមដោយមង្គលការកុងចាន់ស្រីមុំនិងកឹមសីហាដែរដោយឡែកនៅពីមុខរោងការវិញគេឃើញមានរថយន្តទំនើបម៉ាក BMW ត្រូវបានគេដាក់តាំងសម្រាប់ដឹកកូនក្រមុំកូនកំឡោះរួចជាស្រេចតាមព័ត៌មានដែលដឹងថាគ្រួសារស្វាមីជាម៉ារីគឺជាអ្នកធំនិងមានមុខជំនួយមិនធម្មតាទើបនៅក្នុងថ្ងៃនោះភ្ញៀវខាងកូនប្រុសភៀកច្រើនគឺសិតតែជាអ្នករកស៊ីធំជាជនជាតិវៀតណាមមកអបអរសាទរកូនកំឡោះកូនក្រមុំដោយឡែកប្រភពមួយទៀតបានដឹងថាម៉ារីទទួលកាដូជាច្រើនពីសំណាក់ស្វាមីមុនថ្ងៃរៀបការដូចជារថយន្តទំនើបនិងផ្ទះល្វែងជាដើម
ជាម៉ារីជាអតីត Freshseeker លេខ1កាលពីឆ្នាំ2012ហើយធ្លាប់បានថតខ្សែភាពយន្តពីរឿងមុនពេលរៀបការនោះគឺរឿងភពផែនដែនស្នេហ៍និងរឿងខ្មោចទឹកកកមង្គលការរបស់ជាម៉ារីនៅពេលនេះស្របពេលដែលតារា10ឌួងផ្សេងទៀតបានរៀបការរួចទៅហើយនៅឆ្នាំ2019នេះក្នុងនោះមានដូចជានីរតនាសុកស្រីលក្ខសៅឧត្តមកុលដាវីសូអេណាលឹមអារីយ៉ាខីសុខុនអប់សុខុនកញ្ញាណូម័រនិងអាលីសាដោយឡែកស៊ូវីសានិងកែវសីហាវិញពួកគេនឹងរៀបការនៅខែវិច្ឆិកាខាងមុខនេះជាបន្តបន្ទាប់ចាប្រិមត្តទស្សនិកជនសម្រាប់មង្គលការរបស់ជាម៉ារីចាគឺគាត់រៀបចំរហូតទៅដល់70តុកក៏ពិតមែនក៏ប៉ុន្តែតារាសិល្បៈគឺមានតែប៉ុន្មានអ្នកដែលជាមិត្តជិតស្និទ្ធរបស់គាត់ប៉ុណ្ណោះចាក្រៅពីនោះសិតតែភ្នៀវខាងកូនកំឡោះដែលជាជនជាតិវៀតណាមនិងជាអ្នករកស៊ីធំធំជាច្រើនចូលរួមផងដែរចាសម្រាប់ព័ត៌មានទាំងពីរក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមប្រិយមិត្តទស្សនិកជនជួយចុច Subscribe និងចុចរូបកណ្ដឹងម្នាក់មួយផងណាដើម្បីទទួលបានព័ត៌មានថ្មីបន្ថែមសូមអរគុណនិងសូមគោរពលា